ស្លាប់នឹងឯងវាភ័យទៅបាត់ហើយមិនអញ្ចឹងទេណាដល់តែវាភ័យអញ្ចឹងទៅត្រូវម៉េចបាទត្រូវស្វែងហើយប្រឹងហើយប៉ុណ្ណេះទៅបាទព្រះពលទីស័កឯងនឹងប្រឹងទៅបាទទ្រលស្វែងទៅខអត់រដូវអត់ស្វែងផងឲ្យទៅរួយណាបាទនឹងរបៀបទៅរបៀបសភាពទាំងអស់ហ្នឹងដោយការចាប់ចម្ពាក់ហ្នឹងទាំងអស់ហ្នឹងអាចសម្លាប់គេបានដើម្បីយកស្វែងហ្នឹងហ៊ានទេតែមិនស្រួលហ៊ានតែលើនឹងឯងមែនទេអាចលួចគេបានទេដើម្បីស្វែងនឹងយកមកឲ្យអ្នកដែលជាទីស្រឡាញ់នឹងបានទេមុខក៏ហ៊ានដែរលួចអីនោះមិនតែញើតបាបទេដាប់បានទេនោះបានវាឃើញទោសនៃសេចក្តីស្រឡាញ់ការកប់ចិត្តនឹងឯងក៏ប៉ុន្តែដល់តែយើងអត់ដឹងយើងត្រូវការទៅបំពន់នៅចិត្តនឹងឯងដែលវាត្រូវការអីបំពន់យកយ៉ាងនឹងឲ្យសភាពទាំងអស់នឹងព្រះអង្គលើសម្ដែងអំពីសច្ចធម៌ពិតតែម្ដងណាទៀតណាមើលតើបាទចង់និយាយឲ្យវាច្រើនណាស់អំពីសភាវៈឥឡូវវាជិតដល់ម៉ោងទៅហើយបាទនឹងដូចជានាងអីនោះដូចជានាងដែលចង់ស្វាយនឹងវិញណាហេតុអីបានជាចង់មកពីធ្លាប់អីម៉េចវាធ្លាប់ហូរស្វាយតើមើលណានឹងមកពីអីថាមកអំពីខណៈនឹងសញ្ញាវាកើតឡើងវាចាំមែនទេទៀតណាបើមិនមានសញ្ញាដើម្បីចាំតើអាស្វាយទុំនេះវាឆ្ងាញ់បាទបើមានសញ្ញាបើមិនចាំទេធ្វើមិនដឹងកើតសភាវៈដែលវាកើតយ៉ាងហ្នឹងក៏ប៉ុន្តែដល់តែវេទនាវាកើតឡើងវាធ្លាប់ទទួលរស់វាទទួលនៅសេចក្តីសុខរបស់រស់ផ្លែស្វាយហ្នឹងវាជាប់តែម្ដងនាងហ្នឹងវាជាប់ទេណាដូចជាត្រូវការនៅមិនត្រូវការបាទវាត្រូវការដោយអំណាចនៃបាទនៃលោភៈមិនចឹងទេសភាពទាំងអស់ហ្នឹងប្រគល់ម្ចាស់ស្ដាប់ទៅគឺមិនមានការកើតឡើងនៃសពបុគ្គលនាងណាលោកណាគឺគ្មានទេនៅពេលនោះសញ្ញាវាកើតឡើងនៅពេលនោះវេទនាវាកើតឡើងដែលប្រកបទៅដោយលោភៈណាទៀតណានឹងឯងបានវាតតែងឲ្យទៅថាអូអ្នកនេះបាទមានការចង់ស្វាយដល់តែចង់ស្វាយអញ្ចឹងប្រកបបាទបញ្ជាទៅឲ្យប្តីទៅរកទោះជាលោកប្តីឯងទៅលួចគេសន្លប់គេក៏ទៅឲ្យធ្វើម៉េចឲ្យខ្ញុំតបានបានស្វាយដោយមិនគិតពីរឿងសេចក្តីគ្រោះឋានៈនឹងសភាពទាំងអស់នេះនៃសង្ខារធម៌ដែលចិត្តមិនបានទូលមានយ៉ាងនឹងណាទៀតណាគឺចង់អីឲ្យតបាននឹងព្រះប្រុសអីពីព្រោះមិនខ្លាចខ្មាស់មិនខ្លាចខ្ពើមរឯងដល់អំពើបាបទេបាទដូច្នេះបញ្ជាឲ្យលោកប្តីនឹងឯងទៅបាទលោកប្តីចំណន់នឹងព្រះពោធិសត្វផងនឹងព្រះអង្គលោកទ្រង់បង្ហាញអំពីចិត្តដែលមិនបានអប់រំយ៉ាងនឹងទៅមែនពិចារណាគិតណាវិតកៈគិតសភាពហ្នឹងគិតមើលបាទតើគិតទៅឯណាកន្លែងណាមានស្វាយទេណោះនឹកចុះនឹកឡើងនឹកចុះលើកឡើងនឹកឃើញថាអូមែននៅក្នុងសួនអូសៀនរបស់ព្រះបាទព្រហ្មទត្តហ្នឹងមានដើមស្វាយផ្លែមិនដាច់ទេនោះឃើញគំនិតហ្នឹងគិតហើយទេតើគិតហើយទៅធ្វើទេមុខទៅហើយនឹងវាកើតឡើងដោយសារគិតអញ្ចឹងណាវិតកៈនឹងកាលណាវាកើតឡើងដោយវាអាក្រក់វាអាក្រក់អញ្ចឹងគិតហើយរួចទៅក៏យាត្រាទៅទៅនឹងយ៉ាងម៉េចប្រព្រឹត្តនៅទុច្ចរិតណានេះប្រងទៅម៉េចដើមស្វាយនៅក្នុងសួនអសៀនឹងបោះព្រះពោធិសត្វឬបោះព្រះបាទព្រហ្មទត្តបើអញ្ចឹងបើគិតទៅកន្លែងនោះមានតែអីមានតែលួចមែនមានលួចមែននឹងឯងទៅលួចចាំតទៅយប់ឡើងផ្លោះលបងទៅហ្មងបាទទៅដល់ឡើងមែនឡើងអែបនឹងគល់ដើមឈើតាស៊ីចុះតាស៊ីឡើងតាស៊ី
តាសៀនឹងយ៉ាងម៉េចតាសៀនឹងឲ្យគេឃើញអីអូយ៉ាកំណត់លួចនឹងមែនហ្មងបាទបាទតាសៀចុះទៅឡើងទៅដល់ទៅរាវមើលទៅគុណគូមកមេឃនេះមានស្វាយដែរទេហើយនឹងលឹងងឹតណាទេណាបាទទៅពីមេឃមួយទៅមេឃមួយទៅពីមេឃមួយទៅមេឃមួយដើររកស្វាយនឹងហើយយកទៅឲ្យដែរណាអូយបំពន់ប្រពន្ធភរិយាបាទនឹងដល់អញ្ចឹងទៅដល់អាឡ័យតារាវរួមើលអាស្វាយនេះនោះនេះនោះនេះបាទប្រចាំនឹងឯងលោកវាអស់ពពួកទៅភ្លឺចេះតែម្ដងដូចថ្ងៃចឹងឯងបាទនឹងព្រឺខ្លួនហ្នឹងអត់តាន់បានស្វាយទេទេណាដល់អញ្ចឹងនៅកណ្ដាលវាអញ្ចឹងអញបើចោះទៅឥឡូវលោកគេឃើញគេថាអញចោលហើយនេះតាមពិតវាចោលរួចទៅរួចបាត់ហើយមែនទេណាបាទពពួកសត្វលោកគិតថាបើអញចោះតែឥឡូវអញ្ចឹងគេនឹងឃើញអ្នកយាមអោសៀននឹងគេឃើញប្រកាសជាចោលថាអញចោលក៏តាមពិតចោលតាំងពីនៅផ្ទះហើយឡើយបាទដល់តែអញ្ចឹងទៅគិតថាអេអញ្ចឹងកុំតាន់ចោះចាំល្ងឹតសិនទៅសៀទៅរកកន្លែងជ្រក់ឯណាដែលល្ងឹតមើលអត់ឃើញទៅជ្រក់កន្លែងនឹងទៅចៃដន់អីទេណាបែបវាមិនតាន់យប់ជ្រៅប្រមាណទេប្របាទប្រមតតនឹងពីអ្នកព្រះបារោហិតនឹងឯងមកតលតលបងគួយច្បកណាកន្លែងក្រោមដល់ស្វាយនឹងអស់ចាពីមុនពីមុនមកវាមិនដែលមានសោះដល់តែពេលដែលឯងកំពុងទៅនៅលើដើមស្វាយចេះមកនៅនឹងតែម្ដងហើយបច្ច័យវាញ៉ាំងឲ្យអញ្ចឹងណាទៀតណាបាទបងអង្គុយនឹងអង្គុយធ្វើអីបរិយាជានឹងឯងកាន់នៅទីសេនាខ្ពស់ហើយបរោហិតនឹងឯងកាន់នៅទីសេនាទាបហើយបរោហិតនឹងឯងបង្រៀនមុនដល់ព្រះបរិយាហើយបរិយានេះអ្នករៀននៅមុនហើយអង្គុយនៅទីសេនាខ្ពស់បាទប្រពោស័តមើលពីលើមកឃើញអត់សមតែម្ដងនេះនេះកាលដែលមកលួចស្វាយគេឲ្យគិតថាសមទេដល់តែឃើញគេអង្គុយខ្ពស់ទៀតនឹកឃើញពិចារណាឃើញថាយីបរិយាជានឹងបរោហិតនឹងអត់សមសោះបាទអ្នកដែលបានដែលអ្នកដែលរៀននៅមុនហើយអង្គុយទីសេនាខ្ពស់ហើយអ្នកដែលបរៀនមុនអង្គុយទីសេនាទាបទៅវិញបាទមើលចង់រានទីគុណទៅឃើញថាអូស្ដេចទាំងពីរនេះមិនដល់មិនគោរពនៅធរទេបាទមិនដល់នៅប្រកដីនៃធរទេដល់ចង់នឹកចង់នឹកឡើងវាភ្លេចគិតដល់រឿងតែខ្លួនឯងមកលួចស្វាយបាទបាទសូមថាមេឃមកចង់មកតែម្ដងបាទមកថាឲ្យគេទេណាមកថាឲ្យព្រះអង្គចង់មកលោតទម្លាក់ខ្លួនខ្ពស់ចំកណ្ដាលព្រះរាជានិងប្រោហិតនឹងតែម្ដងមកដល់ថាគេម៉ាំងម៉ាំងតែម្ដងបាទមានគិតតែរឿងស្វាយថាកិច្ចរបស់យើងទាំង3នាក់សិតទៅលើមួកដូចគ្នាមកដល់ប្រកាសខ្លួនចឹងមកថាកិច្ចរបស់យើងទាំង3នាក់សិតតែអាក្រក់ដូចគ្នាលើមួកដូចគ្នាអខាងខ្ញុំនេះលើមួកខាងអីខាងខ្ញុំនេះឯងបាទអត់មានគិតជីវិតរបស់ខ្លួនទេប្រាប់ថាខ្ញុំនឹងទៅលួចស្វាយបាទដើម្បីអីដើម្បីប្រពន្ធភរិយាមេត្តាក្រៀមខ្ញុំដែលជាទីស្រឡាញ់ដល់តែមកលួចគេមានគិតទេមានគិតថាដល់តែគេចាប់ទៅគេវាយគេតតគេធាក់គេសម្លាប់មានគិតទេអត់គិតគិតតែរឿងថាបើអូនឯងចង់ចឹងខ្ញុំទៅលួចឯណាបើអញ្ចឹងគិតតែរឿងអាត្រង់កន្លែងថាជីវិតរបស់ខ្លួនទៅគាត់ថ្នាក់អត់គិតនឹងល្ងងឬមិនល្ងងវងវែងឬក៏មិនវងវែងសភាពនៃសភាវៈដែលកើតឡើងវាអញ្ចឹងវាធ្វើឲ្យនឹកអត់ដល់អញ្ចឹងគិតទៅរឿងថាធ្វើម៉េចឲ្យបានស្វាយលួចអីលួចទៅមែនទេណានឹងដល់អញ្ចឹងក៏លោកប្រកាសខ្លួនលោកថា
យើងខ្ញុំអាក្រក់ខ្ញុំអាក្រក់ណាស់លៀមមួកណាស់មែនទេដោយមិនគិតជីវិតខ្លួនឯងហើយប្រាប់ប្រពន្ធថាមកលួចស្វាយនេះគឺជាដោយហេតុអីថាដោយហេតុនៃការស្រឡាញ់នៅមាតុក្រៀមឯព្រះរាជានិងប្រោហិតពីរអ្នកហ្នឹងក៏លៀមមួកដែរមកអំពីអីមកអំពីមិនគោរពនៅធម៌មិនតាំងនៅក្នុងធម៌ព្រះរាជាតាំងនៅសេនាសនៈខ្ពស់រៀននៅមន់ឈ្មោះថាជាអ្នកមិនគោរពនៅធម៌ឯប្រោហិតដែលជាអ្នកបង្រៀននៅមន់កាន់នៅទីសេនាទៀតទីសេនាសេនាទៀតក៏ឈ្មោះថាមិនគោរពនៅធម៌អញ្ចឹងអ្នកទាំង3អ្នកសិតតែជាអ្នកមិននៅក្នុងធម៌ទាំងអស់គ្នាបាទហ្នឹងព្រះអង្គលោកប្រកាសអញ្ចឹងព្រះពុទ្ធសាសន៍នៅពេលហ្នឹងមានទេមានការខ្មាស់បាក់ខ្វើមបាត់ទេដោយព្រះពុទ្ធសាសន៍លោកមានព្រះវិចារយ៉ាងហ្នឹងគ្មានទេភ្ងាហើយនេះភ្ងាហើយចេះខ្មាស់ហើយបាទឃើញនៅអកប្បកិរិយាដតេកាន់យកមកជាអារម្មណ៍ក៏ឃើញសភាពថារបៀបនឹងឆ្គងរបៀបនេះមិនតាំងនៅក្នុងការគោរពនៅព្រះធម៌ទៅខណៈនោះគឺហេរិនិងអតបៈកើតឡើងនៅក្នុងសੰដានរបស់លោកក៏អត់ត្រមបានក៏ចេញវាចាប្រកាសខ្លួនថាយើងទាំងអស់អាក្រក់ទាំងអស់គ្នាឯបរោហិតលោកអត់ជឿប្រហែលថាទេខ្ញុំបានបាយដែលកោសូវសលេងស្អាតស្រស់លាយលំទៅដោយសាច់ឈាមទាំងអស់ទាំងនោះគឺបានដោយព្រះរាជាដូច្នេះបានជាខ្ញុំមិនសែបនៅធម៌ទាំងឡាយដែលជាធម៌របស់អីសេទាំងឡាយលោកសែបហើយនោះទេអីសេប្រហែលនោះលោកប្រកែកអញ្ចឹងណាលោកប្រកែកថាទេមកខ្ញុំអង្គុយកាន់នៅទីទៀតនោះមកពីរាល់ថ្ងៃដែលខ្ញុំបានបាយហូបបាទស្រូវសលីល្អល្អលាយដោយសាច់អីដោយបាទបន្លែប្រឡុកឆ្ងាញ់មានរសមានជាតិនឹងដោយសារព្រះអង្គតានឹងមកដោយឃើញយ៉ាងនឹងបានជាប្រហែលនោះគេថាខ្ញុំមិនស្ដែបនៅធរទាំងឡាយណាដែលអីសីទាំងឡាយលោកស្ដែបហើយនោះទេបាទលោកប្រព្រឹត្តស្វែងរកនោះទេដូច្នេះតបចោលព្រះធរទេតបចោលតែម្ដងនឹកឃើញទៅអីឲ្យតែបានឆ្អែតទៀបអីទៀបតឹងបាទបាបអីបាបទៅឲ្យតែបានឆ្ងាញ់មិនទេទេណានេះពាក្យបរោហិតនឹងកាន់យកអញ្ចឹងដោយសារបរិជាបានយកបានស្រូវសលីនឹងឯងបរិភោគបានអាហារឆ្ងាញ់បន្លៃតែគិតរឿងធម៌មានតែអត់អញ្ចឹងទៀបអីក៏ទៀបទៅឲ្យតែបានកុំតើងដាក់តាមទៀតទីណានឹងបរោហិតនឹងមានគំនិតយ៉ាងអញ្ចឹងបានជាប្រវោសថាឥឡូវនេះឯងចេញតើនេះឯងគិតទៅក្នុងលោកនេះធំធេងណាស់មិនមានតែដាំបាយកន្លែងបរិជានឹងមួយណាទេណាមិនអញ្ចឹងទេមានតែបាយបរិជាតែមួយកន្លែងនឹងទេឲ្យដែលអាចថាយើងកាន់យកបានហ្នឹងអញ្ចឹងមកភពលោកនឹងធំធេងអត់មានអ្នកដាំបាយទេហ៎មានដែរតាបាទយើងទៅទៅទាំងខ្វះបើអត់មានបរិជានឹងឲ្យទេក៏មានអ្នកដតីឲ្យដែរត្រាប់តើនេះត្រង់កន្លែងហ្នឹងនឹងប្រពោធិសត្វលោកសង្កត់ទៅទៀតថាក្នុងលោកនេះធំធេងណាស់ណាកុំឲ្យទៅរំពឹងកន្លែងនេះមួយថាអត់កន្លែងនឹងទៅវាអត់រហេមរហាមវាស្លាប់វាមិនខ្វះទេដូច្នេះកុំឲ្យតើគេបំពន់ថាឲ្យយើងបានឆ្ងាញ់ឲ្យយើងបានរស់ហើយយើងមិនគិតរឿងអំពើបាបនោះយើងត្រូវគិតបាទបើកន្លែងនឹងអំពើបាបយើងគិតទៅយើងទៅរកកន្លែងណាដែលបាទវាកន្លែងដែលគេឲ្យយើងរស់ហើយយើងប្រកបទៅដោយគុណនោះទៀតដល់តាមទេទៀតណានឹងបានដូច្នោះឯងបានជាព្រះពោធិសត្វលោកបន្ថែមតទៅទៀតថាមនាលព្រាមបរោហិតបាទអំពើណាការចិញ្ចឹមជីវិតការបាននៅទ្រព្យការបាននៅយុសរបស់អ្នក
ការចិញ្ចឹមជីវិតរបស់អ្នកដោយការបំផ្លាញខ្លួនឯងយ៉ាងនេះឬក៏ដោយការប្រព្រឹត្តដែលមានប្រកបដោយធម៌យ៉ាងនេះឡើយដូច្នេះព្រះអង្គលោកចង់ទីទានពីរឿងថាយសរបស់បរោហិតនឹងឯងដែលបានមកទ្រព្យសម្បត្តិរបស់បរោហិតដែលបានមកការចិញ្ចឹមជីវិតរបស់បរោហិតនឹងឯងដែលចិញ្ចឹមជីវិតរាល់ថ្ងៃនឹងឯងអាស្រ័យដោយការបន្តោសបង្អាប់ខ្លួនឯងគឺមានន័យថាបំផ្លាញខ្លួនឯងឬក៏ប្រព្រឹត្តនៅសេចក្តីមិនមែនជាធម៌នឹងលោកថាយ៉ាងនឹងទៅព្រះជានឹងមានសេចក្តីជាថ្លានឹងព្រះពោធិសត្វសួរបាទស្ដាប់រួចហើយលោកយល់ព្រះជានឹងយល់ទៅណានៅពេលនឹងព្រះជានឹងដឹងខ្លួនថាអកិរិយារបៀបនេះមិនមែនជាមារយាទល្អទេគឺការមិនគោរពនៅព្រះធម៌ដូច្នេះសួរមកឡានណែបុតមនីលបរោះដឹងអ្នកឯងនឹងមានជាតិជាអីដែរណាហេតុអីបានជាសួរជាតិថាវាចេះដឹងនិយាយត្រឹមត្រូវល្អណាស់ណាក្រាន់បើជាងបរោហិតនិយាយសេចក្តីពិតណាទៀតណាបបរិជានឹងកាចផៃចេះយូរអានឹងទៅសម្លាប់មកហើយរហ៎មែនទេណាក៏ប៉ុន្តែបរិជាមានការពិចារណាដឹងខុសដឹងត្រូវពីព្រោះគេនិយាយនេះគេនិយាយនេះចង់ឲ្យយើងបានល្អមិនតាំងនៅក្នុងអំពើបាបដូច្នេះហើយក៏បរិជាជាថ្លានឹងព្រះពោធិសត្វឲ្យសួរអំពីជាតិនេះឯងមានជាតិជាអីដែរនឹងបានព្រះពោធិសត្វថាទូលព្រះបង្គំជាជាតិចិនឌីលទេបាទជាតកូលចិនឌីលបានព្រះរាជានេះថាបើសិនជាអ្នកឯងមានជាតិបរិបូរបាទមិនមែនជាជាតិចិនឌីលនោះទេគឺយើងនឹងលើកសម្បត្តិទាំងឡាយនឹងឲ្យអ្នកឯងគ្រងរាជតែម្ដងយីធំតែម្ដងណាមើលគាត់ទៅប៉ុណ្ណឹងទៀតណាបើសិនជាមានជាតិផ្សេងអំពីចិនឌីលទេព្រះរាជានឹងលើករាជសម្បត្តិនឹងឲ្យព្រះពោធិសត្វគ្រងរាជហើយក៏ប៉ុន្តែលើពេលនឹងមានតកូលជាចិនឌៀលធ្វើម៉េចទៅវិញព្រះរាជាថាអញ្ចេះឥឡូវនេះឯងយើងសោយរាជពេលនគរក្នុងថ្ងៃនៅពេលថ្ងៃនេះឯងសោយរាជពេលយប់បាទផ្លាស់ប្ដូរគ្នាបាទនេះបាទនឹងគុណបាទដែលកើតឡើងអាស្រ័យដោយសារឃើញនៅលំអនៃព្រះធម៌ដូច្នេះក៏ទិដ្ឋធម្មវេទនីយកម្មញ៉ាំងធ្វើម៉េចមិនបានស្ដាច់សោយរាជទេយប់ដែរមែនទេទេណាបាទរួចហើយក៏ពរិជាយកភួងមេលាផ្កានឹងឯងយកមកពពាក់ឲ្យព្រះពោធិសត្វហើយយកបាទគ្រឿងប្រដាប់ដែលនៅកកហ្នឹងហៅសរងកដែលជាអ្នករក្សានៅព្រះគោព្រះនគរនឹងឯងក៏ឲ្យទៅដល់ព្រះពោធិសត្វនឹងពាក់នៅកហើយក៏លើកព្រះពោធិសត្វនឹងឯងជាអ្នករក្សានៅគោនៅពេលនោះទៅបាទហើយពេលនោះឯងព្រះរាជាក៏តាំងនៅឱវាទរបស់ព្រះពោធិសត្វម្ដងនេះលេងអង្គុយខ្ពស់ហើយបាទដឹងខ្លួនបាទដូចជាក៏ស្កល់នៅសេចក្តីនៅសេចក្តីត្រឹមត្រូវមារយាទល្អក្នុងឋានៈជាអាចារ្យឋានៈជាសាសពេលណាអាចារ្យឲ្យឱវាទព្រះរាជាក៏កាន់យកនៅទីសេនាសនៈនឹងឯងទីបាទហ្នឹងទេណានឹងសម្ដែងទៅប៉ុណ្ណឹងមកព្រះសម្មាសម្ពុទ្ធក៏សម្ដែងចប់នៅធម្មទេសនានឹងហើយក៏ប្រកាសនៅសច្ចធម៌ប្រជុំនៅជាដកក៏ឃើញថាស្ដាប់រាជាក្នុងកាលនោះគឺព្រះអនន្តបាទឯព្រះពោធិសត្វដែលជាតកូលចិនឌៀនឹងឯងគឺជាតថាគតហើយសភាទាំងអស់នឹងឯងប្រគុណម្ចាស់ស្ដាប់រឿងរ៉ាវទាំងអស់នឹងទៅឃើញព្រះអង្គទ្រង់សម្ដែងយ៉ាងថាសភាពនៃមានបានទូលមានចិត្តនឹងទេតើសភាពនៃអកប្បកិរិយាមារយាទនឹងឯងយ៉ាងណា
ឃើញទេទៀតណាធ្លាក់នៅក្នុងកណ្ដាប់ដៃរបស់គេលេះទេក្រំតែប្រពន្ធនឹងឯងចង់ស្វាយទៅលួចកើតណាទៀតណាឃើញទេមកអពីអីមកពីចិត្តមិនបានអប់រំនឹងឯងគឺវត្តដាក់បាទយ៉ាងនឹងដែលមិនបានអប់រំទេចិត្តដែលកើតដាក់កើតឡើងដោយអំណាចនៃវត្តដាក់យ៉ាងនឹងក៏ប៉ុន្តែឧបនិស្ស័យនៃបង្គុលសំសំនោះឯងសូម្បីតែខុសយ៉ាងណាយ៉ាងណាក៏ដោយការអប់រំនៃចិត្តនឹងឯងក៏រមែងមានបច្ច័យនឹងអាចកើតឡើងបានដែរប៉ុណ្ណឹងសូមអនុមោទនីនេះគឺកាសែតលេខ179លើកទី118បាទយើងទាំងអស់គ្នាបានសិក្សាក្នុងអព្រះព្រះអភិធម្មបចិត្តចេតសិកបរិមិត្តរហូតមកដល់វិសកនៃរបស់អកុសលចេតសិកហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅមិសកៈនៃនេះឯងដើម្បីជាប្រយោជន៍ដល់មនុស្សទេវតាទាំងឡាយសំគួរដែលមានឧបនិស្ស័យសន្សំនៅបញ្ញារបស់ខ្លួនអាស្រ័យដោយការបានស្ដាប់នៅព្រះធម៌សភាពដែលកំពុងប្រកាសនោះបញ្ញាក៏បានប្រស័កឃើញសភាពទាំងអស់នោះគឺជាការប្រព្រឹត្តទៅនៃធម្មជាតិតែម្យ៉ាងមិនមានឃើញឬក៏មិនមានការយល់ខុសដោយសេចក្តីប្រកាន់ថាជាតួខ្លួនសត្វបុគ្គលអ្វីអ្វីនោះទេដូច្នោះសភាពទាំងឡាយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានរួចផុតអំពីកិលេសព្រះអង្គបានរួចស្រឡះផុតអំពីលោកហើយយ៉ាងនេះនោះគឺអាស្រ័យដោយការព្រះអង្គមានបញ្ញាឃើញនូវសេចក្តីពិតក្នុងជីវិតយ៉ាងនោះឯងដូច្នេះដំណើរនៃយើងទាំងអស់គ្នាក៏មានដំណើរយ៉ាងនោះដែរទើបជាដំណើរដើម្បីចេញផុតអំពីលោកនេះទៅបានគឺតាល់តែបញ្ញានោះឯងបានឃើញនៅសេចក្តីពិតនៅក្នុងជីវិតត្រឹមតែធម្មជាតិដែលកើតឡើងអំពីហេតុបច្ច័យរលត់ទៅវិញជាធម្មតាតែប៉ុណ្្នឹងឯងមិនជារឿងដតីអ្វីនោះឡើយក៏ប៉ុន្តែទាំងអស់នោះសូម្បីតែបានឃើញបានឮ
នៅឱវាទរបស់ព្រះអង្គចឹងអម្បាលាមានហើយនោះក៏ដែរប្រសិនបើមិនមានសេចក្តីព្យាយាមទេមិនមានសេចក្តីអត់ធន់ទេដើម្បីលះបង់នៅកិលេសដើម្បីទប់ទល់ជាមួយនឹងអំណាចរបស់និវរណធម៌ទាំងឡាយនោះទេខ្វះសេចក្តីព្យាយាមនិងខ្វះនៅសេចក្តីអត់ធន់នឹងហើយការបាននៅសម្រេចនៅគុណប្រយោជន៍ដ៏វិសេសក្នុងព្រះពុទ្ធសាសនានោះក៏មិនអាចបានដែរគូផ្សំជាមួយនឹងអវាទរបស់មហាបុរសដែលជាបុគ្គលរួចផុតសលាអំពីលោកហើយនឹងសេចក្តីព្យាយាមខន្តីអត់ធ្មត់របស់យើងទាំងអស់គ្នាផងដែរនោះទើបនឹងជាបច្ច័យញ៉ាំងនៅប្រយោជន៍ណាដែលជាប្រយោជន៍របស់អរិយបុគ្គលទាំងឡាយនឹងបានប្រស័កដល់យើងដោយពិតប្រាកដទៅបានបាទអ្វីទាំងឡាយដែលយើងបានគិតអ្វីទាំងឡាយដែលយើងបានដោះស្រាយនៅក្នុងលោកនេះទាំងអស់នោះគឺបានត្រឹមតែជាការប្រព្រឹត្តទៅនៃនាមធម៌តែប៉ុណ្្នឹងឯងដែលមានរូបធម៌នឹងឯងជាទីអាស្រ័យបើសិនជាមិនមានទាំងអស់នោះទេក៏វាមិនមានអ្វីដែលថាជាសត្វថាជាបុគ្គលដែរដូច្នេះអាស្រ័យដោយសភាពពិតយ៉ាងដូច្នោះឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងបញ្ជាក់ហើយបញ្ជាក់ទៀតឲ្យសត្វលោកទាំងឡាយនោះឯងមានការអប់រំទូលមាននៅចិត្តរបស់ខ្លួនពីព្រោះអីពីព្រោះកាលណាចិត្តនោះឯងមិនបានអប់រំទេនោះមិនបានទូលមានទេនោះចិត្តនោះឯងរមែងស្ថិតនៅក្នុងអំណាចដែលវិលវល់នៅក្នុងសង្សារវដ្តតែប៉ុណ្្នឹងឯងកាលណាឃើញនៅសេចក្តីទុក្ខនៅក្នុងភាពជាមនុស្សទេក៏ទៅចាប់ចំពាក់ក្នុងភាពសុខសប្បាយទាំងឡាយនៅក្នុងទេវតាមានការសេចក្តីធុញទ្រាន់នៅកន្លែងណាមួយនោះទេដូច្នេះក៏មានសេចក្តីប្រាថ្នាត្រូវការកន្លែងដទៃទៀតដែលមានសេចក្តីកប់ប្រសើរជាងក៏ប៉ុន្តែសូមបីតាបំពាក់បំពន់នៅសេចក្តីត្រូវការរបស់ចិត្តនឹងយ៉ាងណាយ៉ាងណាក៏ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាចិត្តនេះមិនឆ្អែតទៅដោយបំណងទាំងឡាយឡើយត្រូវការមិនចេះចប់ប្រាថ្នាមិនចេះហើយដូច្នេះស្ថិតនៅក្នុងសភាពមិនបានទូលមានអប់រំទេបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាកប់3ទូលមាននៅចិត្តនោះឯងតើទូលមានចិត្តនឹងឯងទូលមានដោយប្រការណាគឺទូលមានអប់រំនៅចិត្តរបស់ខ្លួននឹងឯងដើម្បីឲ្យកើតឡើងស្ថិតនៅក្នុងអំណាចនៃការឆ្លងផុតអំពីលោកបាទសូមបីតែក្នុងឋានខណៈដែលយើងលះបង់ទ្រព្យសម្បត្តិដើម្បីជាទានក៏ដោយ
ទាំងអស់នោះក៏ជាសភាពនៃព្រហ្មចរិយធម៌មួយដើម្បីទូលមាននៅចិត្តរបស់ខ្លួនដើម្បីមានការលះបង់បន្តិចម្ដងបន្តិចម្ដងដោយសភាពនៃចិត្តនឹងឯងប្រកាន់ឬក៏ចិត្តនឹងឯងមានសភាពដោយអំណាចនៃចេតសិកនឹងឯងកំណាញ់ការលះបង់ទៅជាទានយ៉ាងនេះបាទបរិច្ចាគឲ្យទៅជាទានយ៉ាងនេះគឺជាការអប់រំចិត្តក៏ប៉ុន្តែការអប់រំចិត្តនឹងឯងដោយអាស្រ័យអំណាចនៃការបាទបរិច្ចាគទៅជាទាននោះមានសេចក្តីប្រាថ្នាតែមួយយ៉ាងគឺដើម្បីរួចផុតអំពីសេចក្តីទុក្ខក្នុងសង្សារវដ្តដើម្បីឲ្យរួចផុតអំពីបញ្ចខន្ធនេះឯងបាទការដែលប្រព្រឹត្តយ៉ាងនឹងឯងឈ្មោះថាជាការអប់រំនៅចិត្តរបស់ខ្លួនថាដើម្បីអីថាដើម្បីឲ្យរួចផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះការអប់រំនេះការបង្អោនចិត្តយ៉ាងនេះគឺជាការអប់រំហាត់ពត់លត់ដំដោយល្អអាស្រ័យបានស្ដាប់អាស្រ័យបានសិក្សានៅព្រះធម៌អាវាទរបស់បុគ្គលដែលបានរួចផុតស្លាស់មិនមានជាពាក្យចំពិនអ្វីសោះចំពោះលោកនឹងបាទការដែលអប់រំនៅចិត្តបង្អោនដើម្បីដោះឲ្យរួចផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តក៏បានសេចក្តីថាគឺអប់រំនៅចិត្តដើម្បីបង្អោនទៅក្នុងការសន្សំក្នុងការចម្រើននៅបញ្ញាថ្នាក់វិបស្សនាដើម្បីឃើញនៅសភាពពិតពិតនៅក្នុងជីវិតដែលមិនមានអ្វីជាសត្វជាបុគ្គលនោះសោះឡើយកាលណាបញ្ញាថ្នាក់វិបស្សនាឃើញនៅសភាពពិតរបស់សភាវៈក្នុងជីវិតតែមួយបែបមួយបែបមួយប្រភេទមួយប្រភេទតាមលក្ខណៈមិនច្រឡំនឹងសភាវៈដតីដតីទេនោះទាំងអស់នឹងឯងបាទនឹងអាចនឹងញ៉ាំងឲ្យចិត្តនឹងឯងលះបង់មិនប្រកាន់មិនហួងហែងនៅអ្វីអ្វីទាំងអស់មកអំពីអីមកបានឃើញនៅសេចក្តីពិតត្រឹមតែរបស់ឯកើតឡើងហើយក៏រលត់ទៅវិញមិនមានតួខ្លួននោះឡើយសភាពដំណើរទាំងអស់នោះបាទការអប់រំទាំងអស់នោះគឺជាការបង្អោនដើម្បីទៅដល់គុណធម៌មួយគឺមគ្គផលនឹងព្រះនិព្វានដោយពិតប្រាកដដូច្នេះជីវិតរបស់យើងរាល់ថ្ងៃនេះសភាពនៃការប្រព្រឹត្តទៅនៅក្នុងលោកច្បូកច្បល់ដោះស្រាយមិនចេញទេកាលណាយើងមិនបានអប់រំចិត្តនឹងឲ្យត្រឹមត្រូវទេនោះដូច្នេះដល់តែមានព្រះធម៌អវាទរបស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងអំពីបដិបត្តិគឺផ្លូវដើម្បីដើរចេញឲ្យរួចផុតពីសេចក្តីទុក្ខទាំងឡាយនោះក៏សំគួរនឹងត្រូវអប់រំនៅចិត្តរបស់ខ្លួនរៀងៗខ្លួនដើម្បីបង្អោនទៅទីទិសដៅមួយដែលព្រះសម្មាសម្ពុទ្ធប
្រះអង្គលោកទ្រង់ព្រះបញ្ញត្តិថាគឺព្រះនិព្វាននោះឯងដែលផ្ទុយអំពីសង្ខារធម៌ទាំងឡាយនោះប្រសិនបើមិនបានគិតគូរយ៉ាងនោះទេសូមបីតែកុសលធម៌នៅក្នុងសន្តាននៃយើងទាំងអស់គ្នាក៏ដោយកើតឡើងជារឿយៗនៅក្នុងជីវិតយើងក៏ដោយក៏ប៉ុន្តែកុសលធម៌នោះជាកុសលនៅក្នុងវត្តៈតែប៉ុណ្្នឹងឯងដូច្នេះចាំបាច់ណាស់ព្រះគុណម្ចាស់ត្រូវពិចារណាឲ្យឃើញថាសេចក្តីសុខដែលព្រះពុទ្ធសាសនាទ្រង់បញ្ញត្តិនោះគឺសេចក្តីសុខដែលមិនមានបញ្ចក្ខន្ធនោះហើយត្រូវអប់រំយ៉ាងនោះត្រូវទូលមានចិត្តយ៉ាងនោះឲ្យរហូតទៅដល់ទីបំផុតនៃព្រហ្មចរិយធម៌ដូច្នោះឯងដូច្នេះបានជានៅក្នុងបាទនៅក្នុងអង្គុត្តរនិកាយមកនៅក្នុងមជ្ឈិមនិកាយមូលបណ្ណាសកៈព្រះអង្គលោកទ្រង់សម្ដែងអំពីកម្មបាទព្រះអង្គលោកទ្រង់សម្ដែងអំពីកម្មខ្មៅអំពីកម្មសអំពីកម្មខ្មៅលាយសនោះកម្មទាំង4នឹងឯងដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បង្ហាញថាមានកម្មមួយដែលកម្មមិនសមិនខ្មៅបាទទាំងអស់នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាមានកម្មមួយគឺជាកម្មមិនខ្មៅមិនសកម្មនោះឯងគឺជាកម្មលះបង់នៅកម្មទាំងឡាយបាទដូច្នេះសភាពដែលព្រះអង្គលោកទ្រង់សម្ដែងអំពីកម្មមិនខ្មៅមិនសនោះដើម្បីចង់បន្ទាញនៅស្មារតីរបស់ប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ថាជីវិតដែលកំពុងតែប្រព្រឹត្តទៅនេះឲ្យជីវិតនឹងឯងប្រកបទៅដោយកម្មមិនខ្មៅមិនសដែលជាកម្មលះបង់នៅកម្មទាំងឡាយកម្មខ្មៅកម្មសកម្មខ្មៅនិងសបាទលាយចូលគ្នានឹងរឿងនេះដែលព្រះអង្គលោកទ្រង់សម្ដែងយ៉ាងនេះគឺព្រះអង្គចង់បង្ហាញអំពីបដិបត្តិឲ្យច្បាស់លាស់នៅក្នុងជីវិតរបស់ប្រគុណម្ចាស់លោកតាលោកយាយអំណាចតែព្រះសទ្ធំតាំងនៅល្អយ៉ាងនេះហើយដូច្នេះកុំទៅភ្លើតភ្លើនប្រាថ្នាប៉ុនប៉ងអ្វីនោះនៅក្នុងភពសូមបីតែផលនោះឲ្យប៉ុណ្ណឹងសូមអនុមោទនី cùng từ phlơt phlơn prathna pon pong avay nuh nơ khlong phok som bay tae phol nuh oy ban te chea munuh chea kahapadei priam ahasal rư ko tevada prum avay avay nung ko dai nih ko thit nơ khlong amnat nei sekdei tok chea chria chea thi morana tae dodan dodal te duchang កប់បីនឹងព្យាយាមប្រឹងប្រែងសន្សំនៅសភាពកម្មណាដែលជាកម្មមិនសមិនខ្មៅនឹងឯងដើម្បីលះបង់នៅកម្ម3ទាំងឡាយដតេយទៀត
កម្មមិនខ្មៅមិនសនោះព្រះសម្មាសម្ពុទ្ធៈគឺជាទួចេតនាមៈដែលសម្បយុទ្ធទៅដោយបញ្ញាអរិយមគ្គទាំងអង្គក្នុងសោតាបតិមគ្គក្នុងសកតាគេមីមគ្គអនាគេមីមគ្គនិងអរហត្តមគ្គកម្មទាំងឯងគឺជាកម្មមិនខ្មៅមិនសល់នឹងដូច្នោះព្រះអវាទរបស់ព្រះអង្គទ្រង់សម្ដែងមកប្រមូលមកគឺមានតែបង្ហាញទិសដៅនៃប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់ដើម្បីបោះពួយសន្សំអប់រំញ៉ាំងឲ្យលោកកុត្តរធម៌កើតឡើងកាលណាលោកកុត្តរធម៌កើតឡើងហើយក៏មានសភាពបាទបញ្ឆេះឬក៏លះបង់សមុច្ឆេទតែម្ដងនៅកិលេសដែលដេកត្រាំនៅក្នុងសន្តាននៃប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់លែងមានកើតតទៅទៀតហើយក៏ប៉ុន្តែបើផ្ទុយទៅវិញមិនមានសេចក្តីប្រឹងប្រែងព្យាយាមញ៉ាំងឲ្យលោកកុត្តរធម៌កើតឡើងទេគឺអរិយមគ្គនោះជាដើមគឺប្រាថ្នាតែប្រសន្ននៅកម្មដើម្បីភពប្រាថ្នានៅកម្មដែលដើម្បីបំពេញនៅសេចក្តីត្រូវការទេនោះគឺមិនរួចផុតអំពីសេចក្តីទុក្ខក្នុងសង្សារវដ្តនេះឡើយនឹងសរុបសេចក្តីទៅប្រគុណម្ចាស់ត្រូវពិចារណានឹងលោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ត្រូវគិតបាទពីព្រោះយើងសប្តាហ៍ថ្ងៃនេះកំពុងមានជីវិតសង្គូនឹងគិតបានហាក៏ប៉ុន្តែជីវិតនេះមិនត្រមនៅរហូតដើម្បីយើងបង្អែបង្អង់បណ្ដែតបណ្ដោយគិតខ្លះមិនគិតខ្លះបានយូរតទៅទៀតទេពីព្រោះមានសេចក្តីបំផុតគឺសេចក្តីស្លាប់អញ្ចឹងបានជាឥឡូវដែលមិនតន់នឹងដល់ពេលវេលានឹងស្លាប់ត្រូវតែគិតដោយរហ័សរហួនប្រញាប់ប្រញាល់ឡើងបាទតើសំគួរប្រព្រឹត្តនៅកម្មណាដើម្បីជាកម្មដែលព្រះសម្មាសម្ពុទ្ធបង្ហាញឲ្យរួចផុតអំពីសេចក្តីទុក្ខនោះឯងបាទនឹងបានជាព្រះអង្គលោកទ្រង់សម្ដែងថាចិត្តយើងនេះឯងរមែងកើតឡើងដោយអំណាចនៃវត្តដាក់និងចិត្តរបស់យើងនេះឯងអាចរមែងកើតឡើងដោយអំណាចនៃវិវត្តដាក់បាទយើងត្រូវពិចារណាគិតឲ្យល្អិតល្អន់ក្នុងជីវិតណាទៀតណាពីព្រោះអីពីព្រោះសភាពទាំងឡាយនោះនៅក្នុងភពទាំង3នេះសិតតតតែងអាស្រ័យដោយអំណាចនៃកម្មទាំងអស់សូម្បីតែកម្មជាកុសលក៏ដោយមិនបាច់និយាយថ្វីដល់អកុសលកម្មក៏ធ្លាក់ចុះនៅក្នុងភពដែរមានតែបាទបដិបទាមួយទេដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបង្ហាញគឺអរិយមគ្គមានអង្គ8នេះឯងដែលជាផ្លូវដើរចេញអំពីលោកបានសេចក្តីថាគឺជាបដិបទាដើម្បីរំលត់នៅកម្មទាំងឡាយសូម្បីតែកុសលក៏ដោយនេះគឺជាផ្លូវដើម្បីផុតអំពីបញ្ចខន្ធដូច្នេះបើសិនជាមិនមានបញ្ចខន្ធកើតឡើងជាថ្មីទេនោះតើសេចក្តីទុក្ខព
កើតមកពីណាមែនទេទៀតណាហើយសេចក្តីទុក្ខដែលកើតឡើងនោះគឺអាស្រ័យដោយបញ្ចក្ខន្ធនេះឯងក៏ប៉ុន្តែសត្វលោកមិនឃើញទុក្ខរបស់បញ្ចក្ខន្ធក៏រមែងតែប្រាថ្នានៅបញ្ចក្ខន្ធថ្មីប៉ោះនឹងបញ្ចក្ខន្ធចាស់នឹងក៏ប៉ុន្តែសេចក្តីពិតចាស់ក៏ដល់ថ្មីក៏ដល់នោះគឺជាការកើតឡើងនៃសេចក្តីទុក្ខទាំងអស់ដល់តែអញ្ចឹងព្រះអង្គលោកទ្រង់ត្រាស់ដឹងបង្ហាញហើយថាសេចក្តីសុខពិតដែលសត្វលោកត្រូវការឲ្យរួចផុតអំពីសេចក្តីទុក្ខគឺការមិនមាននៅបញ្ចក្ខន្ធកើតឡើងជាថ្មីនោះឯងដាប់តាមទេទីនេះដាប់តាមទេបាទបាទអញ្ចឹងប៉ុណ្្នឹងសិនបាទបន្តព្រះអភិធម្មតទៅទៀតណាទីណាបាទយកសិទ្ធិមកចូលបន្តសរសេរក្រហមទិញគំនូស1សរសេរក្រហមតោសៈតោសៈដកឃ្លាបន្តិចសរសេរខៀវមានចេតសិកប្រកប21មានចេតសិកប្រកប21ដកឃ្លាបន្តិចគឺអញ្ញសមាណាចេតសិក12អញ្ញសមាណាចេតសិក12បើកវងក្រចកវាបៃតិវាបៃតិបិទវងក្រចកវិញបាទដកឃ្លាបន្តិចទៅអកុសលចេតសិក9អកុសលចេតសិក9បើកវងក្រចកវាលោតិកៈ3វាលោតិកៈ3ជម្រាបទៅវិចិកិច្ឆា1វិចិកិច្ឆា1ជម្រាបទៅខ្លួនឯង1ខ្លួនឯង1បិទវងក្រចកវិញបាទនេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកចង់បង្ហាញអំពីតោសៈចេតសិកតើខណៈដែលតោសៈចេតសិកកើតឡើងរួមជាមួយចិត្តនោះឯងបាទចិត្តណាក៏ដោយចិត្តណាក៏ដោយឲ្យដែលជាទាតោសៈមូលចិត្តដូច្នេះព្រះអង្គចង់បង្ហាញថាតើមានចេតសិកដតីណាខ្លះដែលអាចរួមប្រកបជាមួយនឹងតោសៈចេតសិកបាននឹងដូច្នេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងយ៉ាងនឹងចង់បង្ហាញអំពីសភាពដែលមិនមែនជាសត្វបុគ្គលតួខ្លួនតតែសោះបាទហើយយើងមើលយើងមិនធ្លាប់ខឹងអីយើងមិនធ្លាប់ថ្នាក់ថ្នាំងចិត្តអីយើងមិនធ្លាប់អអន់សពន់ចិត្តអីមែនទេទេណាប
ផ្លប់ជួនកាលយើងខឹងដោយអសង្ខារិកៈជួនកាលខ្លះទៅក៏យើងខឹងអាស្រ័យដោយសសង្ខារិកៈមានគេនឹងឯងដឹកនាំបបួលឲ្យខឹងក៏ខឹងតាមទៅក៏ប៉ុន្តែសភាពដែលកំពុងខឹងនោះសភាពនោះគឺជាខណៈនៃអវ័យដែលកើតឡើងគឺតោសមូលចិត្តដែលមានតោសចេតសិកនឹងឯងជាមូលដាប់បានទេទីណាហើយព្រះអង្គលើសម្ដែងតតិថាមិនមែនតែត្រឹមតែតោសចេតសិកដែលកើតរួមជាមួយនឹងចិត្តនោះទេមានចេតសិកដតីដតីក៏អាចកើតរួមជាមួយនឹងតោសចេតសិកនឹងដែរអញ្ចឹងមិនតិចទេច្រើនណាស់បាទដល់តែព្រះអង្គលោកបង្ហាញថាតោសចេតសិកនឹងឯងមានចេតសិកដតីទៀតដែលប្រកបនោះមាន21ដួងអញ្ចឹងទេទីណាឃើញទេច្រើនមិនច្រើន21ដួងហ្នឹងច្រើនណាស់ដូច្នេះយើងឃើញមើលបាទសូម្បីតែអញ្ញសមាណាចេតសិកដូចជាផស្សចេតសិកជាដើមឬក៏វេទនាចេតសិកជាដើមបាទជាអញ្ញសមាណាចេតសិកក៏ប៉ុន្តែកាលណាមកកើតនៅក្នុងអកុសលចិត្តតោសមូលចេតសិកហើយតើផស្សចេតសិកឬក៏វេទនាចេតសិកមានជាតិជាអីដែរបាទមានជាតិជាអកុសលដែរវេទនានោះក៏វេទនាប្រកបទៅដោយសេចក្តីព្យាបាទផស្សៈនោះក៏ផស្សៈប្រកបដោយសេចក្តីព្យាព្យាបាទមែនទេទីណាថ្មីត្បិតតែផស្សៈនោះជាអញ្ញសមាណាចេតសិកវេទនានោះជាអញ្ញសមាណាចេតសិកក៏ប៉ុន្តែបើសិនជាកើតនៅក្នុងតោសមូលចិត្តហើយផស្សៈនោះគឺជាធម្មជាតិដែលមានសេចក្តីព្យាបាទមិនចឹងទេបាទវេទនានោះក៏ជាវេទនាដែលប្រកបដោយសេចក្តីព្យាបាទដែរតន្តេទីនេះតន្តេបាទឲ្យយើងឃើញអញ្ចឹងហើយយើងមិនបាច់ទៅឃើញអ្វីវែងឆ្ងាយទេព្រះអង្គទៅត្រង់សំដែងបាទសំដែងអំពីអីថាសំដែងអំពីថាបុគ្គលបាទបុគ្គលនៅក្នុងលោកនេះខ្លះកាលណាកាយកម្មកាលណាវចីកម្មបាទកាលណាមេនោកម្មអំពើដែលយើងប្រព្រឹត្តទៅតាមផ្លូវកាយក្តីតាមផ្លូវវាចាក្តីតាមផ្លូវចិត្តក្តីបើសិនជាកម្មទាំងអស់នោះឯងប្រកបទៅដោយសេចក្តីព្យាបាទបាទប្រកបទៅដោយសេចក្តីព្យាបាទដូច្នេះបាទបុគ្គលនឹងឯងរមែងចុះទៅកាន់លោកដែលប្រកបទៅដោយសេចក្តីព្យាបាទហើយនឹងព្រះអង្គទៅសម្ដែងថាអញ្ចឹងបាទបុគ្គលនឹងឯងគឺទៅតាំងនៅឋិតនៅក្នុងលោកដែលប្រកបដោយសេចក្តីព្យាបាទដូច្នេះយើងពិចារណាថាលោកដែលប្រកបទៅដោយសេចក្តីព្យាបាទនោះគឺមានឡើងឋិតឡើងអាស្រ័យដោយអីអាស្រ័យដោយសាកម្មបាទដែលតាមផ្លូវកាយក្តីតាមផ្លូវវាចាក្តីឬក៏តាមផ្លូវចិត្តក្តីដែលប្រកបដោយសេចក្តីព្យាបានដូច្នេះវាត្រូវតាក់តែងនៅលោកមួយដែលប្រកបទៅដោយសេចក្តីព្យាបានមិនចឹងទេទៀតណាបាទដូចជាឥឡូវដូចជាសាលាសតិប្បដ្ឋានហ្នឹងបាទបើសិនជាយើងបកតបូលនឹងចេញបាទបកតបូលបកពីដានចេញចង្ហល់អីក៏មាន
បើថ្ងៃបើថ្ងៃរះមកទេគឺយើងក្តៅទេយើងក្តៅទេប្រកាសជាយើងក្តៅមកអំពីអីថាមកពីសាលានេះវាអត់ដំបូលសាលានេះសាលាក្តៅបាទនឹងហើយដែលដែលថាសាលាក្តៅនឹងមកអំពីអីថាមកពីកិរិយាទាំងឡាយដែលយើងបំផ្លាញនៅដំបូលសាលាចេញយ៉ាងណាកាយកម្មវចីកម្មមនោកម្មដែលប្រកបទៅដោយសេចក្តីព្យាបាទក៏យ៉ាងនោះដែរសភាពទាំងអស់នឹងគឺជាសភាពមិនកប់នៅសេចក្តីប្រាថ្នាទេដូច្នេះវាត្រូវតែតតែងនៅលោកមួយដែលប្រកបទៅដោយសេចក្តីព្យាបាទដូចជាសាលាដែលក្តៅយ៉ាងនឹងតបតាន់ទេបើសិនជាសាលានឹងឯងក្តៅហើយព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដែលអញ្ជើញឬក៏នមន្តនិមន្តមកអង្គុយនៅក្នុងសាលានឹងតើត្រូវទទួលនៅផាសៈយ៉ាងណាដែរក្តៅទេក្តៅហើយបាទពីព្រោះសាលាក្តៅដូច្នេះផាសៈកាប៉លប៉ះប៉លនៅអារម្មណ៍ទាំងឡាយបាទតាមបាទតាមទ្វារភ្នែកក្តីតាមទ្វារតិចក្តីឬក៏តាមផ្លូវកាយក្តីនឹងប្រកបជាមិនស្រួលទេសប្បាយទេមិនសប្បាយទេគឺប្រកបទៅដោយសេចក្តីបាទទុកតែម្យ៉ាងតាមទេទីណាបាទផាសៈបាទផាសៈកាប៉លត្រូវដូចកាប៉លត្រូវនឹងឯងប្រកបទៅដោយសេចក្តីព្យាបាទដូច្នេះវេទនាដែលជាទួសោយនៅអារម្មណ៍វេទនានឹងប្រកបដោយសេចក្តីព្យាបាទទេគឺប្រកបដោយសេចក្តីព្យាបាទហើយគឺថារមែងទទួលនៅសេចក្តីទុកតែម្យ៉ាងមែនទេទីណាងឹងយើងត្រូវគិតយ៉ាងហ្នឹងដូច្នេះយើងឃើញថាយើងឃើញថាដែលទទួលនៅសេចក្តីទុករួមនៅសេចក្តីទុកតែម្យ៉ាងនោះគឺអាស្រ័យដោយវេទនានឹងឯងប្រកបដោយសេចក្តីព្យាបាទចុះវេទនាដែលប្រកបដោយសេចក្តីព្យាបាទនឹងកើតឡើងដោយសារអីថាសារឡើងដោយសារផស្សៈនឹងឯងប្រកបទៅដោយសេចក្តីព្យាបាទចុះទទួលផស្សៈដែលប្រកបដោយសេចក្តីព្យាបាទនឹងអាស្រ័យដោយអីថាអាស្រ័យដោយទីកន្លែងលោកនោះឯងប្រកបទៅដោយសេចក្តីព្យាបាទចុះលោកដែលប្រកបដោយសេចក្តីព្យាបាទនោះអាស្រ័យដោយសារអ្វីដែរថាអាស្រ័យដោយសារកម្មដែលយើងធ្វើនឹងឯងប្រកបដោយសេចក្តីព្យាបាទដូចជាសភាពណាដែលយើងប្រព្រឹត្តទៅវាតតែងយ៉ាងនោះឯងដាប់តាមទេស្អាតតាមទេអញ្ចឹងបានថានៅក្នុងនេះសូមបីតែផស្សៈបាទឬក៏វេទនាដែលជាអញ្ញសមាណាចេតសិកក៏ប៉ុន្តែបើសិនជាសភាពចេតសិកនឹងឯងកើតរួមជាមួយនឹងតោសៈមូលចិត្តដូចជាផស្សៈនឹងណាបាទក្តៅក្រហាយហើយវេទនានឹងគឺវេទនាជាទុក្ខហើយស្ដាប់តាមទេទីណានឹងឯងឲ្យយើងអ្នកសិក្សាឲ្យឃើញឲ្យឃើញសភាពដែលសង្ខារធម៌វិតតែងយ៉ាងនឹងឯងមិនមែនមានតែកើតតែតោសៈមូលចិត្តខណៈនឹងមួយទេណាបាទតែឯងឯងនឹងទេមានចិត្តសឹកច្រើនណាស់ដែលកើតរួមជាមួយតោសៈមូលចិត្តនោះហើយកាលណាវាប្រកបឡើងមកនៅក្នុងតោសៈមូលចិត្តហើយវាកើតឡើងហើយមិនទួតទេទួតទេទេដាប់តាន់ទេស្អាប់តាន់ទេដូចជាជាងឥតដែលកំពុងតែកនៅឥតនឹងឯងមួយដុំមួយដុំមួយដុំដូច្នេះកុំយល់ឃើញថាមួយដុំនឹងវាតិចបាទមួយដុំមួយដុំមួយដុំច្រើនទៅអាចកើតជាកំផែងមួយដ៏មុំបានទេ
វាបានណាស់ដូច្នេះឋានៈនៃតោសមូលចិត្តដែលកើតឡើងព្រមជាមួយនឹងសភាវៈចេតសិកទាំងឡាយដែលជាអកុសលដែលកើតរួមមួយខណៈនឹងដែរនោះសុទ្ធតែជាការកពូនទាំងអស់តាប់តាន់ទេដូច្នេះតោសចេតសិកច្រើនឡើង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 រហូតទៅដល់ថាជាតិនឹងឯងយើងមិនហ៊ានសម្លាប់នៅមនុស្សទេយើងហ៊ានតែសម្លាប់សត្វតូចតាចក៏ប៉ុន្តែដោយតោសចិត្តសឹកនឹងឯងណាទីណាដល់តែតោសៈនឹងឯងក៏ពូនមានកម្លាំងលែងខ្លាចហើយសៈតូចតូចនឹងសូម្បីតែមនុស្សក៏អត់ញញើតដែរអាចហ៊ានសម្លាប់បានដោយមិនតក់ស្លុតនឹងអំពើអាក្រក់នឹងឡើយកាលណានៅតែមិនព្រមយកព្រះធម៌ជាទីពឹងមិនព្រមស្ដាប់នៅព្រះធម៌មិនសែកគប់ជាមួយនឹងសពបរោះទេតោសៈចេតសិកនឹងឯងដែលដក់នៅក្នុងសន្តានវាកាន់តែរីកពេញទំហឹងមានកម្លាំងរហូតដល់ក្នុងអត្តភាពណាមួយសូម្បីតែម្ដាយរបស់ខ្លួនក៏ហ៊ានសម្លាប់ដែរឪពុករបស់ខ្លួនបង្កើតក៏ហ៊ានសម្លាប់ដែរឬក៏ព្រះអរហន្តអង្គណាក៏ហ៊ានសម្លាប់ដែរនេះគឺជាទោសរបស់តោសៈចេតសិកដាប់តាន់ទេទៀតណាវាក៏ពូនយ៉ាងនឹងហើយត្រូវតក់ស្លុតតទៅទៀតបាទតក់ស្លុតយ៉ាងម៉េចព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់យករឿងរ៉ាវដែលជាប្រវត្តិទាំងឡាយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងហើយមកពិចារណាមើលសូម្បីតែព្រះបាទអជាសត្វតុកនំព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាពរិជានេះប្រសិនបើមិនបានជីកកោះរំលើងនៅធរគឺសម្លាប់បីដារបស់ខ្លួនឯងទេពរិជានឹងឯងក្រោយអំពីស្ដាប់នៅធម្មកថារបស់តថាគតនឹងបានសម្រេចនៅធរគឺធម្មចក្ខុនឹងកើតឡើងដល់ពរិជានោះនៅត្រង់កន្លែងនេះឯងនោះដូច្នេះបានសេចក្តីថាប្របាទអជាសតុត្រូវបានសម្រេចមគ្គផលក៏ប៉ុន្តែដល់តែពរិជានេះឯងបានសម្លាប់ជីកោះរំលើងនៅគុណរបស់ខ្លួនគឺសម្លាប់បីដារបស់ខ្លួនហើយសភាពនៃកម្មនឹងឯងក៏ហាមខត់នៅមគ្គផលសួរថាហេតុអីការសន្សំពីមុនពីអតីតច្រើនហើយល្មមសំគួរគុណធម៌ទាំងអស់នោះជាកម្លាំងញាំងឲ្យព្រះបាទអាជាសតុកបានសម្ដេចមគ្គផលក្នុងព្រះពុទ្ធសាសនាគឺព្រះសម្មាសម្ពុទ្ធសមណគោតមក៏ប៉ុន្តែចុះឬអកុសលវិញបាទវាក៏ពូនដែរទេវាក៏ពូនដែរតោសៈវាក៏ពូនដែរទេណាក៏ប៉ុន្តែឱកាសរបស់តោសៈចេតសិកនឹងឯងវាសម្រេចមុននឹងបានសម្រេចមគ្គផលឃើញទេបាទដូច្នេះប្រគុណម្ចាស់ពិចារណាមើលសភាពការដែលសន្សំនៅគុណធម៌ទាំងឡាយឯកិលេសក៏វាមានការកពូនទៅតាមជាលំដាប់ជាលំដាប់ដែរសូម្បីតែចិត្តបាទដើម្បីនឹងថាបានសម្រេចមគ្គផលកាលណាកិលេសនោះឯងនៅមាន
បាទដែលសន្សំកពពូននៅក្នុងសម្ដានរហូតដល់ព្រះបិតារបស់ខ្លួនឯងក៏មានញញើតនឹងសំឡាប់ដែរឃើញទេនេះសភាពនេះត្រូវប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធិទៅសង្វេគនៅក្នុងជីវិតកុំឲ្យឃើញថាចេះតែយើងសន្សំគុណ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 បានច្រើនហើយល្មមហើយមិនទេក្នុងព្រះពុទ្ធសាសនាត្រូវដកបាទត្រូវធ្ងន់ទៅលើថាកាលណាអរិយមគ្គមិនកើតឡើងទេនោះគឺជាអំណាចរបស់កិលេសទាំងអស់ឃើញទេអជាសតុគ្រាន់តែថាមិនអរិយមគ្គមិនតាន់កើតឡើងបានទេមិនបានតាន់ជួបព្រះសម្មាសម្ពុទ្ធនឹងសម្រេចនៅធម៌ទេអំណាចនោះគឺជាអំណាចរបស់គេឡេះសម្រាប់បីដែរឯងព្រឹកតែម្ដងឃើញហ្នឹងនឹងជីវិតនៅក្នុងសង្សារវដ្តយ៉ាងនឹងឯងដូច្នេះបានជាយើងស្ដាប់ទៅបានយើងមានសេចក្តីបាទសង្វេគនៅក្នុងជីវិតហើយក៏ផ្ដើមនៅសេចក្តីព្យាយាមអត់ធន់ដើម្បីប្រព្រឹត្តនៅអំពើណាអំពើនោះគឺអប់រំដើម្បីញ៉ាំងនៅអរិយមគ្គឲ្យកើតឡើងណាទីណាបើសិនមិនតាន់កើតឡើងទេមិនមានកិលេសណាមួយដែលនៅក្នុងសន្តានរបស់យើងបានរបេះបានបាទបានដាច់អំពីសន្តាននោះមិនមានឡើយនៅតែជាប់ស្អិតជាអនុស័យនៅក្នុងសន្តានរហូតណាទីណាបាទអញ្ចឹងដល់តែយើងពិចារណាឲ្យជ្រៅជ្រះទៅបាទយើងឃើញថាអូអញ្ចឹងជីវិតរបស់យើងគឺជាជីវិតដើម្បីសន្សំនៅបញ្ញាដែលជាលំដាប់ជាលំដាប់តាំងអំពីបញ្ញាថ្នាក់វិបស្សនារហូតដល់មគ្គផលណាទីណាដើម្បីអីដើម្បីញ៉ាំងឲ្យអរិយមគ្គកើតឡើងហើយសមុចឆេតនៅកិលេសដែលវាធ្លាប់តែកពូននៅក្នុងសន្តានចិត្តរបស់យើងឲ្យលែងកើតតទៅទៀតនោះទើបយើងជាបុគ្គលទៀងមានទៅកាន់អបាយភូមិហើយនឹងជាបុគ្គលទៀងនឹងជាអ្នកបរិនិព្វានតែម្ដងតន្តិទីនេះតន្តិបាទឥឡូវខ្ញុំវាចង់បង្ហាញអំពីរឿងតោសៈចេតសិកដែលមានចេតសិករួមប្រកបនឹងឯង21ដួងបាទទាំងអស់នឹងប្រគុណម្ចាំងយើងត្រូវគិតថាតោសៈចេតសិកនៅក្នុងសម្បយោគនេះអាចកើតរួមនៅក្នុងចិត្តបានប្រមាណដួងដែរ2ដួងចឹងហើយណាទីណាគឺតោមនស្សសហកតៈបតិខៈសម្បយុត្តៈអសង្ខារិកៈ1និងសសង្ខារិកៈ1មិនចឹងទេទីណាបាទតោសៈចេតសិករមែងកើតទៅក្នុងចិត្ត2ដួងតែប៉ុណ្ណឹងឯងតែត្រង់ចិត្ត2ដួងនឹងឯងបាទចិត្ត2ដួងដែលជាតោសៈមូលចិត្តនឹងឯងបាទនៅក្នុងសង្កហៈនេះមានចេតសិកប្រកបប៉ុន្មានដែរមាន22ដួងមិនចឹងទេដូច្នេះយើងឃើញថាអូអញ្ចឹងមានតែតោសៈចេតសិកនេះឯងមានចេតសិកប្រកប21ដួងវាអីបាទវាខ្លួនឯងវាតោបាទវាតោសៈចេតសិកនឹងឯងបាទក៏ប៉ុន្តែចេតសិកដែលកើតនៅក្នុងអកុសល
chất ở tầng ó ná tiền ná viên phần màn đuống tiền ná miến mà phây trăm pì đuồng à lâu nâng vía miến tầm mà phây muối mùi đuồng chất từ ọt ẻ từ ọt ẻ từ ọt lố tị cặp bầy đuồng cứ lô phẹ tịch thế mìa nẹ nâng vị trị kịch chả rùm chú mùi nâng khuôn ai mùi tiệt máu mình chẳng tới tiền ná bà hơi nâng bà bầy tệ bì bố bà tô mà nó sở về tình yêu nâng ái mình đã miến bầy tệ bà gọp tệ chẳng sao bàn tế nhưng chẳng được nhóm xua thà bà nhóm xua thà nhóm xua thà mô hạ ai ca chú mùi nâng tô sắc chê ta sắc bàn tế mô hạ ná ai ca chú mùi nâng tô sắc chê ta sắc bàn tế bà vì phương dân khơi thật, vì ta lô tệ cả, vì ta bây tệ chê ta sắc, vì ta vì chế kết chả. Và bạn thấy thế nào? Nhưng chẳng mô hạ chê ta sắc, ai cả rung dù mùi nâng tô sắc chê ta sắc bạn thế. Bạn, ạ hê rì cả ạ nó tập bạ, ai rung dù mùi nâng tô sắc chê ta sắc bạn thế. Bạn khơi nhé, bà, họ y xà, ai cho rung dù mùi nâng tô sắc chê ta sắc bạn thế. Cốc chạy ai cho ruộng bàn tế bàn khơi thế được chết sập hiệp sắp tại chế ạ cổ xa là chế ta sắc mình tế thì ná chân ca na tô sạc chất cài làng hai miên ca trần nên ai ca bàn tế miên khơi thế miên ca trần nên ní cứ chế ô bạ kệ lệ đạp toàn tế thì ná họ nơi phê đại thạ tô xạ mù lệ chất cả làng, miên cầm nanh cả làng bàn tế. Miên khơi thế khơi nhé. Cả na cầm nanh hơi, nâng ban cun là thôi na tiền ná. Bởi cho nên, ca để lẹ băng nơi sạch đây cầm nanh và lúc có cư chỉ ca lẹ băng nơi khăn bằng đào mùi dạng đây. Mình tế tiền ná, ca để dương thua tiên, ca để dương lẹ băng bò để cha đầm bay át đục cro. Nơi bộ cố đợt tì ai na mùi nốt. Cứ chỉ ca lẹ bóng nấu à nơi kỵ lê cứ sẽ cái đấy cầm nành nâng ảnh ấy để lẹ bóng nấu sẽ cái đấy cầm nành nâng bán cứ mong vì ấy thả máu dương lên và căn thả rộp bó nút thả chia rộp bó luôn rộp bó dương bà đôi chị lụ dê à đôi chị lụ dê lụ ta bà đôi dê lụ ta miền núng ấy thả miền núng giòn mà miền nùng xòm mũi bẩn nơi tập vật căn thà nùng xòm đứng bỏ anh nùng xòm đứng bỏ anh liệt đại thế thì nè liệt đại thế có phần tác bờ sân chia liệt băng ở tới chia tiền cả lại hải lên lên tập vật căn thà nùng xòm chia được bỏ luôn thiệt hai rồi nè lên hai ba bờ sân chia mình tán mấy tới tới chia tiền cả bên thế thì nè được cho nên ca để liệt băng nơi ở vây nơi vật thô ở vây để tập vật căn thà chia được bỏ luôn nên anh cứ chỉ ca liệt băng nơi bánh chạy khăn bằng tích mà đoàn, bằng tích mà đoàn bà. Đập toàn thế thì nó sẽ bằng thế. Sập hiệp tăng ổn ni anh để bình xa mà xàm phút bằng hai anh thật. Chia bật đệ bật tia đàm bay bật bất tử nơi không chỉ biết ọp rúng. Đàm bay nhăn đào ti bằng phút ni sẽ ở đây túc nâng anh tại mà dạng. Nói tiền á, ôi tại bật cún mà cha lộ ta lộ dí bằng ôn bật xây tăng ổn. Ốp rung chất đàm bay vị hoạt đạn nát tiền na bà chân dân khơi hai bà dân khơi thả
ស្ទោសចេតសិកនឹងឯងមានចេតសិក21ដួងប្រកបណាទីណាជួលបានទេទីណាអញ្ចឹងតតកត់តទៅទៀតបាទដក clear view វិញបាទហ្នឹងណាព្រោះតោសៈនេះព្រោះតោសៈនេះតាមសម្បយោគនេះតាមសម្បយោគនេះដកឃ្លានតិចប្រកបបានក្នុងប្រកបបានក្នុងតោសៈមូលចិត្ត2តោសៈមូលចិត្ត2ដកឃ្លាហើយតោសៈមូលចិត្ត2នេះហើយតោសៈមូលចិត្ត2នេះតាមសង្កហនៃតាមសង្កហនៃរមែងមានចេតសិកប្រកប22តាមសំគួរ22តាមសំគួរដកឃ្លាដូច្នោះដូច្នោះចេតសិកដែលប្រកបនឹងដូច្នោះចេតសិកដែលប្រកបនឹងនឹងស្រអើទីណានឹងស្រអើតោសៈបានដែលប្រកបនឹងតោសៈបានដកឃ្លាបន្តិចតើមាន21ដួងតើមានបណ្ណឹងសូមអនុមោទនី